ឈឺពីមុនដំបូងខ្ញុំថាមិនជឿទេឆ្នាំហ្នឹងណោះដល់តែឃើញម៉ែខ្ញុំលេបទៅបានខ្ញុំទុកឆ្នាំពេទ្យសិនពីដើមឡើយខ្ញុំរឹងដៃហើមមិនសូវបាត់ជើងតូចទេហើមស្រកហើមស្រកហើយស៊ីតហ្នឹងនិយាយពីរឹងដៃកាន់ទូរស័ព្ទអត់ដឹងនេះធ្លាក់ទូរស័ព្ទពីដៃដល់តែឃើញម៉ែខ្ញុំលេបទៅម៉ែថាកូនណាឆ្នាំនេះល្អរបស់គេមែនពួកខ្ញុំថាអញ្ចឹងខ្ញុំសាកមើលសិនខ្ញុំសាកបាន3ថ្ងៃសាកបាន3ថ្ងៃថាម៉ែស្រួលមែនខ្ញុំនេះលែងរឹងដៃរឹងជើងហើយបាត់ជើងតូចខ្ញុំអង្គុយងើបចង់រួចទេរឹង បាទ រឹងចកងឈឺសន្លាក់ឈឺអីហ្នឹងខ្ញុំតោងពីងងើបហើយដល់អញ្ចឹងខ្ញុំថាខ្ញុំជឿជាក់ឆ្នាំនឹងល្អរបស់គេមែនព្រោះខ្ញុំដឹងខ្លួនខ្ញុំស្រួលណាខ្ញុំជឿឆ្នាំនឹងមែនហើមស្រកហើមស្រកនោមបាត់ជើងតូចតិចតិចហើមបាត់បាត់ជើងតូចវាអត់សូវបាត់ជើងវាហើម បាទ ហើយដល់អញ្ចឹងជើងដៃខ្ញុំនឹងរឹងរឹងទៅជាមិនដឹងធ្វើម៉េចទៅពេទ្យទៅចកាលទៅរៀងបានធូរបន្តិចទៅមិនដែលដល់អញ្ចឹងខ្ញុំលេបអត់ត្រូវខ្ញុំទុកឆ្នាំពេទ្យសិនបានឃើញម៉ែខ្ញុំនេះគាត់គក់ច្បាច់គក់ច្បាច់គាត់បានធូរថាកូនតាមនេះល្អរបស់គេខ្ញុំក៏ជឿជាក់ជឿជាក់ទៅលេបបាន3ថ្ងៃ បាទ លេបបាន3ថ្ងៃថាម៉ែអើយកូនកាន់ទូរស័ព្ទអត់មានហឹងអីទៀតទេធូរហើយជង្គង់អីក៏អត់មានជាប់ដែរបើដើមអង្គុយចិត្តក្រែទេងក្រែងើប បាទ ចាឈឺឈឺជង្គង់ឈឺដុំដៃឈឺអីហ្នឹងខ្ញុំណា បាទបង ដល់អញ្ចឹងទៅថាម៉ែឆ្នាំនេះល្អមែនក៏ខ្ញុំប្រាប់កូនខ្ញុំទៀតថាកូនណាលេបតាមម៉ែទៅម៉ែលេបស្រួលហើយឆ្នាំនេះនោះថ្ងៃដឹងថាធូរដៃខ្ញុំលែងរឹង បាទ ដៃខ្ញុំលាអត់កើតទេរឹងគេថានឹងហើយសន្លាក់នឹងហើយស៊ីត បាទ ហើយខ្ញុំ រឹងខ្លាំងទេបងរឹងដៃ រឹងរឹងហើយលមាស់ទៀតខ្ញុំលមាស់ចុងដៃ បាទ រឹងលមាស់ រឹងលមាស់ណាដែរបងស្រី ធ្វើតុកនិយាយពីជើងអីអញ្ចឹងបើនិយាយទៅបត់ជើងអីខ្ញុំស្រទេងក្រែងើប បាទ រឹងរឹងជើងរឹងដៃទៅហ្មង បាទធ្វើទុកខ្លាំងហ្នឹងបង ចាធ្វើតុក នៅពេលបាទ កូនខ្ញុំដល់2នាក់វាថាម៉ែអើយចុកឆ្អឹងខ្នងណាស់ខ្ញុំចូលរោងចក្រដល់ប្រាប់កូនកូនខ្ញុំលេបទៅថាម៉ែម៉ែឆ្នាំនឹងល្អមែនលេបទៅស្រួល បាទលេបទៅយើងអង្គុយធ្វើការ ចា ធម្មតា ចាវាចូលរោងចក្រវាឃើញម៉ែស្រួលតាមម្ដាយទៅម្ដាយលេបទៅត្រូវហើយ បាទ ថាបងប្អូនអ្នកដែលមិនស្រួលដូចខ្ញុំនឹងលេបឆ្នាំនឹងទៅខ្ញុំលេបបានធូរហើយតើឆ្នាំនឹងលេបទៅនិយាយពីរឹងជើងរឹងដៃនឹងខ្ញុំដឹងថាស្រួលជាមែនខ្ញុំនេះ ជំងឺឈឺសន្លាក់តាមរៃ ខ្ញុំលេបថ្នាំ ជារឿយរឿយៗតែងតែកើតមានឡើងលើលោកតាលោកយាយពុកម៉ែអំពូមីងដែលមានវ័យចាប់ពីអាយុ40ឆ្នាំឡើងទៅបញ្ហាទាំងនេះតែងតែផ្ដល់ផលរំខាននិងមានអាការៈធ្វើទុក្ខដូចជាក្រៅពីគេងជាប់សរសៃចង្កេះស្មាបត់អៃផតក្លៀកជាប់កជាដើមលាក់ឈើក្រញាំដៃឈឺក្រញាំជើងឈើហើមបាត់ដៃឈឺហើមបាត់ជើងស្ពឹកដៃស្ពឹកជើងឈើកាន់របស់របរធ្លាក់ពីដៃកាន់អត់ជាប់ឬអាចកើតមានជំងឺចិត្តស្លាប់មួយចំហៀងខ្លួនបណ្ដាលមកពីស្ទះសរសៃឈាមឈើជង្គង់យកខែឆ្នាំឈឺស្មានិងឈឺបត់ដៃផុតឈឺចង្កេះឈឺខ្នងពិបាកអង្គុយពិបាកគេងពិបាកដើរឥឡូវនេះអស់បារម្ភទៀតហើយពុកម៉ែអំពូមីងគ្រាន់តែប្រើជាមួយឱសថបុរាណតង្កាត់អាលីត្រឹមតែរយៈពេល3ថ្ងៃប៉ុណ្ណោះរាល់បញ្ហាជំងឺខាងលើនឹងបានធូរសះស្បើយ។